បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានបុកកញ្ញាំជើងមន់បាទបាទបុកកញ្ញាំជើងមន់យើងដល់កអើយបាទលោកក៏ហោមផោបាទនេះបងប្អូនបាទនេះដល់ហើយបាទរឿងល្ងាតិចស្រួលហើយនេះបាទនេះបងប្អូនអើយនេះបាទដាក់យាយតាមុនគេបាទនេះលោកតាម្ចាស់ទឹកម្ចាស់ដីអញ្ជើញផ្សារបាទណាចាប់ផ្ដើមតែម្ដងបាទកុំឲ្យខាត់ពេលវេលាយូរបងប្អូនអើយបាទថ្ងៃនេះរៀងហេវបន្តិចហើយបាទស្រូតស្រូតបន្តិចថ្ងៃនេះបាទរូតបងត្រីផងបាទមើលមកដាក់ឲ្យជូប្រៃជូប្រៃឆ្ងាញ់ណាស់បងប្អូនបាទអាទឹកវាលឹកទៀតបងបាទដាក់ទៅបងបាទបាទដាក់ទៅទៀតដល់ខ្ទិះ100បាទដល់មានយន្តហោះកាត់ទៀតមកអាក្លែនណាបានណាបងប្អូនដាក់លុយដល់បាទអឺ
Ôi thật. Hala. บาทแกได้มาโอนบาทบาทจำบาทเมียนแต่ปนังบาทบายบาย